Webបណ្ដុះបណ្ដាលគ្រូបង្វឹកកីឡាអេឡិចត្រូនិកកម្រិតមូលដ្ឋានលើវិញ្ញាសា Mobile Legends Bang Bang បានបិទបញ្ចប់ដោយជោគជ័យ សហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាបានរៀបចំវគ្គបណ្ដុះបណ្ដាលគ្រូបង្វឹកកីឡាអេឡិចត្រូនិកកម្រិតមូលដ្ឋានដល់សិក្ខាកាមចំនួន23នាក់លើវិញ្ញាសា Mobile Legends Bang Bang ភាគច្រើនសិក្ខាកាមទាំងនេះគឺជាគ្រូបង្វឹកតាមក្រុមដែលបានចូលរួមប្រកួតក្នុងលីក MLBB វគ្គបណ្ដុះបណ្ដាលនេះបានចាប់ផ្ដើមពីថ្ងៃទី5មករានិងបិទបញ្ចប់នៅថ្ងៃទី9ខែមករាឆ្នាំ2026នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាឯកឧត្តមលុនសាមឌីអគ្គលេខាធិការសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជាបានវាយតម្លៃខ្ពស់ចំពោះវគ្គបណ្ដុះបណ្ដាលនេះដោយសិក្ខាកាមភាគច្រើនបានយល់ដឹងពីអ្វីដែលបានចែករំលែកជាពិសេសបទបញ្ជាកីឡាអេឡិចត្រូនិកក្នុងការប្រកួតកម្រិតអន្តរជាតិសម្រាប់ឆ្នាំ2025យើងធ្វើតាមយើងបានគ្រប់ផែនការរបស់យើងទី1គឺយើងបានវគ្គបណ្ដុះបណ្ដាលទៅតែបញ្ចប់ថ្មីនេះគឺវគ្គបណ្ដុះបណ្ដាលគ្រូកម្រិតមូលដ្ឋានរបស់វិញ្ញាសា MLB Esport ហើយក៏ដូចជាការចូលរួមគ្រប់លក្ខខណ្ឌរបស់សហព័ន្ធអាស៊ីក៏ដូចជាសហព័ន្ធពិភពលោក IESF ហើយក៏ដូចជាទទួលបាននូវសមិទ្ធផលពីការប្រកួតដូចជាយើងបានដូចជាទៅ China Asia បើទោះបីជាយើងមិនអាចការពារតែជាឯកបានក៏ប៉ុន្តែក៏យើងបានកម្រិតលេខ2ដែរហើយ the like សម្រាប់ IFF World Championship យើងទទួលបានលេខ2ទាំងពីរទាំងបរិសុទ្ធទាំងនារីវាជាការជោគជ័យមួយថ្មីទៀតព្រោះអីក្រុមបរិសុទ្ធរបស់យើងអត់ដែលទទួលបានលេខ2ពីពិភពលោកទេបាទខ្ញុំនិយាយចេះថាតែនៅកម្ពុជារបស់យើងផលផុសតែ MLB Esport ជាងគេអញ្ចឹងខ្ញុំនិយាយ the like តែ MLB Esport ទេ the like មានសាផ្សេងនៅមានកម្រិតតែ the like បើនិយាយពី MLB Esport វិញយើងមានការកើនឡើងទាំងបរិសុទ្ធហើយនិងនារីរបស់យើងបែរថាបើយើងទោះបីយើងចាញ់ប្រទេសខ្លាំងក៏ប៉ុន្តែយើងចាញ់ក្នុងរូបភាពមួយជាពាក់កំងមួយកើនឡើងជាងមុនមិនថមថយមិនញញើតយើងអាចប្រកួតបានអានេះដែលតាមមើលឃើញរបស់ខ្ញុំបាទសម្រាប់ឆ្នាំ2026នេះយើងដូចខ្ញុំមើលឃើញពីឆ្នាំហ្នឹងហើយឥឡូវនេះយើងកំពុងតែធ្វើការប្រកួតជើងឯកថ្នាក់ជាតិនៅលើបើនិយាយទៅ4វិញ្ញាសាបើថា Mobile Legends Bang Bang Mobile Valorant PC Console PES ហើយនិង Mobile eFootball អញ្ចឹងវាមាន4ទម្រង់នឹងបាត់ហើយបាទ3ទម្រង់អញ្ចឹងដើម្បីឲ្យអភិវឌ្ឍទៅមុខធម្មតាកីឡាករហាត់វាត្រូវការប្រកួតអញ្ចឹងសហព័ន្ធនឹងដាក់គោលដៅធ្វើយ៉ាងណាឲ្យក្នុងកីឡាថ្មីទាំងពីរហ្នឹងមានការប្រកួតជាលក្ខណៈអន្តរជាតិតែយើងនឹងព្យាយាមឲ្យបាននៅកម្រិតណាមួយសម្រាប់វគ្គបណ្ដុះបណ្ដាលនេះយើងបានអញ្ជើញ head coach ពីបណ្ដា Pro League មកធ្វើជាគ្រូឧទ្ទេសផងជាសិក្ខាកាមផងបណ្ដាគាត់នឹងមកចែករំលែកបទពិសោធន៍ទៅដល់សិក្ខាកាមដែលចូលរួមមានដូចជា founder មានដូចជាអតីតកីឡាករជម្រើសជាតិមានដូចជា assistant coach អញ្ចឹងគាត់មកស្ដាប់នៅអ្វីដែល head coach ដែលថាគ្រូធំហ្នឹងគាត់បកស្រាយអំពីភាពជោគជ័យរបស់គាត់ហើយនឹងការខ្វះខាតរបស់គាត់ហើយនឹងចំណុចខ្សោយរបស់គាត់ចែករំលែកទៅដល់សិក្ខាកាមទាំងអស់អញ្ចឹងគាត់បានជជែកវែកជែកគ្នាស៊ូមនាំគ្នាហើយក៏រកឃើញនៅអ្វីដែលថ្មីសម្រាប់ខ្លួនគាត់ដែរហើយមួយវិញទៀតវគ្គនេះក៏ទទួលបាននៅចំណេះដឹងទៅផ្នែកអូឡ িম্প ិកផងខាងផ្នែកក្រសួងផងហើយក៏ដូចជាផ្នែកវិស័យគឺផ្នែក anti doping ហើយ anti doping នេះសហព័ន្ធឲ្យគាត់ស្គាល់អំពីអាការសារជាតិហាមឃាត់នៅក្នុងផ្នែកកីឡាហើយក៏ឲ្យគាត់យល់អំពី TUE TUE នេះនិយាយអំពីការស្នើសុំការអនុញ្ញាតប្រើប្រាស់ថ្នាំពេទ្យផ្សេងហើយនឹងតើតើការធ្វើតេស្តបើយើងធ្វើតេស្តទៅឃើញថាមានសារជាតិហ្នឹងប៉ុន្តែយើងមាន TUE យើងអាចរួចផុតពីការដាក់ទណ្ឌកម្មទៅលើវិស័យកីឡាអញ្ចឹងវាជារឿងមួយសំខាន់ហើយក្នុងនាមជាគ្រូត្រូវតែយល់អំពីបញ្ហាហ្នឹងច្បាស់បើថាយល់មកច្បាស់ទេយើងរើដំទៅវាអាចមានបញ្ហាដែរ